ម្ចាស់ clinic ឯកជនពីអ្នកប្តីប្រពន្ធនៅស្រុកបាទីត្រូវបានសមាជិកនគរបាលចាប់ឃាត់ខ្លួនបញ្ជូនទៅតុលាការហើយខេត្តតាកែវឧបតហេតុដ៏គួរឲ្យនឹកស្មានមិនដល់មួយបានកើតឡើងនៅស្រុកបាទីខេត្តតាកែវកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024ក្រោយមានបងប្អូនប្រជាពលរដ្ឋប្រទះឃើញក្មេងស្រីអាយុ3ឆ្នាំយំអោបសាកសពស្ត្រីម្នាក់នៅកំពតព្រៃដោយសារតែគ្រូពេទ្យចិត្តអប្រៃដែលជាម្ចាស់ clinic ឯកជនយះហៅសង្ហមារីណាចំពោះប្រព្រឹត្តអំពើផ្ទុយពីវិជ្ជាជីវៈមានចេតនាចង់បិទបាំងនៅការព្យាបាលរបស់ខ្លួនដែលធ្វើឲ្យអ្នកជំងឺស្លាប់រួចយកជនរងគ្រោះនិងក្មួយស្រីដឹកតាមរថយន្តមកប្លង់ចោលនៅកំពតព្រៃស្ងាត់មួយកន្លែងទាំងយប់ស្ថិតនៅភូមិរះព្រៅឃុំចំបាក់ស្រុកបាទីដែលអំពើនេះជាសកម្មភាពដ៏សាហាវនិងខុសខៅបំផុតដែលមហាជនមិនអាចលើកឡើងបាននិងស្អប់ខ្ពើមជាទីបំផុតនេះបើតាមភេស្នងការដ្ឋាននគរបាលខេត្តតាកែវបានបង្ហោះនៅមុននេះបន្តិចសូមបញ្ជាក់ផងដែរថាក្រោយទទួលបានសេចក្តីរាយការណ៍ពីបងប្អូនប្រជាពលរដ្ឋបានប្រទះឃើញសពស្ត្រីរងគ្រោះរួមនឹងក្មេងស្រីអាយុ3ឆ្នាំអង្គុយយំអោបសពនៅក្នុងកំពតព្រៃនៅវេលាម៉ោង 6:30 នាទីព្រឹកនៃថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024លោកឧត្តមសនីតូម៉ែនលីស្នងការនគរបាលខេត្តតាកែវនឹងមានការសម្របសម្រួលនីតិវិធីដោយឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបូងខេត្តតាកែវបញ្ជាឲ្យកងកម្លាំងនគរបាលជំនាញសហការជាមួយកម្លាំងនគរបាលស្រុកបាទីចុះដល់កន្លែងកើតហេតុធ្វើការសាកសួរនិងវិភាគនិងប្រមូលបានវត្ថុតាងជុំវិញកន្លែងកើតហេតុក្រោយការពិនិត្យសមត្ថកិច្ចបានធ្វើការកំណត់មុខសញ្ញារហូតឈានដល់ការឃាត់ខ្លួនគ្រូពេទ្យពីអ្នកប្តីប្រពន្ធរួមមានឈ្មោះហៀងសុខៈភេទប្រុសអាយុ37ឆ្នាំនិងឈ្មោះសុនម៉ារីណាភេទស្រីអាយុ39ឆ្នាំជាម្ចាស់ clinic ឯកជនយីហៅសង្ហមារីណាតាមចម្លើយសារភាពរបស់ជនសង្ស័យថាខ្លួនពិតជាបានធ្វើសកម្មភាពនេះពិតប្រាកដមែនហើយនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024នេះសមត្ថកិច្ចក៏បានកសាងទំនុំរឿងនិងនាំខ្លួនគ្រូពេទ្យទាំងពីរអ្នកប្តីប្រពន្ធនេះទៅសាលាដំបងខេត្តហើយដើម្បីធ្វើការកាត់ទោសទៅតាមផ្លូវច្បាប់បាទប្រិមិត្តឃើញថាទីបំផុតសមត្ថកិច្ចបានបិទទីតាំង clinic ខាងលើហើយនឹងខាត់ខ្លួនពីអ្នកប្តីប្រពន្ធបញ្ជូនទៅតុលាការកាត់ទោសតែម្ដងបាទហេតុអីក៏ធ្វើទង្វើខុសខើបែបនេះអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមការនៅអត្ថបទមួយទៀតទឹកកូនតូចនៅតែលើផ្ទះតែម្នាក់ឯងសង្ស័យលែងភ្លើងបង្កជាគ្រោះអគ្គិភ័យឆាបឆេះផ្ទះខេត្តព្រះសីហនុក្មេងប្រុសតូចម្នាក់ត្រូវបានឪពុកម្ដាយឲ្យនៅចាំផ្ទះតែម្នាក់ឯងសង្ស័យតែលែងភ្លើងបង្កជាអគ្គិភ័យឆាបឆេះផ្ទះផ្អើអស់អ្នកចិត្តខាងសមត្ថកិច្ចរថយន្តពលុតអគ្គិភ័យចេញទៅជួយអន្តរាគមន៍និងជួយសង្គ្រោះយកក្មេងចេញពីលើផ្ទះពលុតភ្លើងរលត់ទៅវិញភ្លាមៗខូចខាតនៅទ្រព្យសម្បត្តិមួយចំនួនហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 5:15 នាទីល្ងាចនៃថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024នៅសង្កាត់លេខ3ក្រុងព្រះសីហនុខេត្តព្រះសីហនុផ្ទះរោងការឆាបឆេះថ្មក្រោមខាងលើក្រុងដែកជញ្ជាំងរៀបឥដ្ឋប្រក់សង្កសីទំហំ4ម៉ែត្រគុណនឹង8ម៉ែត្រភ្លើងឆេះនៅជាន់លើខូចខាតនៅទ្រព្យសម្បត្តិមួយចំនួនបន្ទាប់ពីសមត្ថកិច្ចនិងរថយន្តពន្លត់អគ្គិភ័យជួយបាញ់ពន្លត់តាន់ពេលវេលាតាមប្រភពបានឲ្យដឹងថាមុនពេលកើតហេតុម្ចាស់ផ្ទះជាឪពុកម្ដាយបានទុកឲ្យកូនប្រុសតូចនៅចាំលើផ្ទះតែម្នាក់ឯងហើយចាក់ចាញ់ទៅបាត់សង្ស័យតែលែងភ្លើងទើបបង្កជាអគ្គិភ័យផ្អើលអស់អ្នកជិតខាងសមត្ថកិច្ចរថយន្តពន្លត់អគ្គិភ័យចេញទៅជួយអន្តរាគមន៍បាញ់ភ្លាមៗរំដោះក្មេងតូចចុះមកពីលើផ្ទះ
បាញ់ពន្លត់ឲ្យរលត់ភ្លាមទៅវិញមិនរៀលដាឆេះទាំងមូលក៏ដូចជាផ្ទះអ្នកចិត្តខាងខូចខាតទ្រព្យសម្បត្តិក្នុងផ្ទះជាន់លើមួយចំនួនតែយ៉ាងណាក្តីសមត្ថកិច្ចបន្តការស្រាវជ្រាវបន្ថែមទៀតសមត្ថកិច្ចអាជ្ញាធរអំពាវនាវផងដែរដល់មាតាបិតាអាណាព្យាបាលដែលមានកូនចៅតូចៗកុំទុកឲ្យនៅចាំផ្ទះតែម្នាក់ឯងជៀសវាងជួបបញ្ហាណាមួយប្រឈមនឹងគ្រោះថ្នាក់បាទប្រិមិត្តឃើញថាករណីគ្រោះអគ្គិភ័យបាទសង្ស័យតែអូនតូចបាទលេងភ្លើងយ៉ាងម៉េចបាទបណ្ដាលឲ្យឆាប់ឆេះផ្ទះនេះសំណាងដែរបាទជួយបាញ់សង្គ្រោះជួយបាញ់ពន្លត់ជួយឲ្យប្អូនប្រុសយកចេញមកក្រៅតាន់ពេលវេលាកុំអីនឹងមិនដឹងថាយ៉ាងណាបាទដូច្នេះមេត្តាបិតាណាព្យាបាលបាទកុំប្រហែសទុកកូនឲ្យនៅតែឯងអាចនឹងប្រឈមគ្រោះថ្នាក់អគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទទាំងពីរនេះតាមជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official ញូទីថៃបាទចំណែកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្ថបទទី1សប្បាយខ្លាចជាទុកមានការបាញ់រះក្នុងពិធីបុណ្យ Halloween នៅសហរដ្ឋអាមេរិកស្លាប់នឹងរងរបួសមនុស្សជិត10នាក់ចាំមកចឹងទៅវិញហេតុអីបានជាគេប្រពៃពិធីបុណ្យឲ្យសប្បាយរីករាយបាទជាមកជួបទុកសោកបាទរហូតដល់មានអ្នកបង្ករឿងបាទបាញ់បោះបណ្ដាលឲ្យមានអ្នករងរបួសហើយនឹងស្លាប់បាទដល់ទៅ10នាក់នោះបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2មិនមែនតែអ្នកគ្រប់គ្រងទេសំបីតែនីមូលិកាទូអាចស្រីនៅក្នុងរឿងកូនប្រសាស្រីមើលរឿងខ្លួនឯងសំដែងម្ដងទៀតក៏មានអាការៈបែបនេះបាទតើមានអាការៈបែបណាបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយអតីតតារាសំដែងស្រីដ៏ល្បីឈ្មោះមួយរូបគឺអ្នកនាងមូលិកាស្រាប់តែថ្មីៗនេះត្រូវបានអ្នកលេងបណ្ដាសង្គមចាប់អារម្មណ៍ទៅនឹងរឿងកូនប្រសាស្រីបាទមានការបាទផ្ទុះល្បីក៏ក្រើកនៅលើបណ្ដាសង្គមថារឿងល្អមើលយ៉ាងហ្នឹងណាបាទរហូតដល់អ្នកខ្លះបាទចេតួផងបាទដោយសារតែសំដែងទៅវាហាក់បីដូចជាសំបាទប៉ិតពេកហើយក៏មានអ្នកខ្លះបាទអនិតតួស្រីកំសត់រហូតដល់អស្រក់ទឹកភ្នែកសំបីតែអ្នកនាងមូលីកាបាទក៏ស្រក់ទឹកភ្នែកដែរបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅបាយខ្លាយជាទុកមានការបាញ់រះនៅក្នុងពិធីបុណ្យ Halloween នៅសហរដ្ឋអាមេរិកស្លាប់នឹងរងរបួសចិត្ត10នាក់នៅព្រឹកព្រលឹមនៃថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2024កន្លងទៅពេលវេលាក្នុងតំបន់មានហេតុការណ៍បាញ់ប្រហារមួយបានកើតឡើងនៅកណ្តាលទីក្រុងអូឡាន់ដូក្នុងរដ្ឋផ្លរីដាសហរដ្ឋអាមេរិកអំឡុងពេលមនុស្សម្នាជាច្រើនបានកំពុងតែប្រារព្ធពិធីបុណ្យ Halloween បង្កជាការរត់ប្រសិទ្ធប្រសាទពេញពេញតំបន់ក្នុងហេតុការណ៍បាញ់ប្រហារនោះដែរបានបណ្តាលឲ្យមនុស្ស2នាក់បានបាត់បង់ជីវិតគណៈ6នាក់ផ្សេងទៀតរងរបួសនឹងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យចំណែកឯជនសង្ស័យវិញក៏ត្រូវបានប៉ូលីសចាប់ឃាត់ខ្លួននៅនឹងកន្លែងផងដែរចំពោះក៏បំណងជនសង្ស័យខាងលើបាញ់ប្រហារនេះប៉ូលីសក្រុងអូឡង់ដូមិនបានទម្លាយប្រាប់នោះឡើយគ្រាន់តែដឹងថាខ្មាំងកំភ្លើងមានការប្រុងប្រយ័ត្នខ្លួនណាស់រូបគេបានដើរកាត់ប៉ូលីសជាច្រើនទាំងដៃមានកាន់កំភ្លើងមិននឹងចូលទៅក្នុងវងមនុស្សធ្វើការបាញ់រះតែម្ដងគួរដឹងផងដែរថាជនសង្ស័យជាក្មេងប្រុសអាយុ17ឆ្នាំម្នាក់ធ្លាប់មានបទឧក្រិដ្ឋម្ដងរួចមកហើយដោយត្រូវប៉ូលីសចាប់ឃាត់ខ្លួនកាលពីឆ្នាំ2023ពីបទលួចទ្រព្យសម្បត្តិរបស់គេបាទប្រិមិត្តឃើញថាមានការបាញ់បោះ
នៅឯពិធីបុណ្យ Halloween ក្នុងរដ្ឋ Florida បាទទីក្រុង Orlando សហរដ្ឋអាមេរិកមានអ្នកស្លាប់ដល់2នាក់រងរបួស6នាក់មិនដឹងថាមានគំនុំឬក៏បញ្ហាអ្វីនោះទេបាទពេលនេះសមាជិកកំពុងតែស៊ើបអង្កេតបន្តអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមិនមែនតែអ្នកគ្រប់គ្រងទេសំបីនីម៉ូលីកាតួឯកស្រីនៅក្នុងរឿងកូនប្រសាស្រីមើលរឿងខ្លួនឯងសម្ដែងម្ដងទៀតក៏មានអាការៈបែបនេះស្របពេលដែលខ្សែភាពយន្តទូរទស្សន៍កូនប្រសាស្រីរបស់អ្នកស្រីពាន់ភួងបុប្ផាកំពុងតែផ្ទុះការចាប់អារម្មណ៍ជាថ្មីម្ដងទៀតឃើញថាមហាជនអ្នកគ្រប់គ្រងនិយមចូលចិត្តតាមដានខ្សែភាពយន្តភេទនេះក៏កំពុងតែផ្ទុះការចែករំលែកពេញពេញបណ្ដាញសង្គមព្រមទាំងចាប់អារម្មណ៍ចង់ដឹងពីតួអង្គសម្ដែងនីមួយនីមួយនៅក្នុងសាច់រឿងដោយមកដល់បច្ចុប្បន្នកំពុងរស់នៅមានជីវិតឯកជនបែបណាផងដែរក៏លេចទៅចាប់អារម្មណ៍ជីវិតឯកជនរបស់តួស្រីឈ្មោះថាសោភីនៅក្នុងសាច់រឿងកូនប្រសាស្រីគឺអ្នកនាងនីម៉ូលីកាត្រូវបានគេដឹងថារយៈពេលជាង12ឆ្នាំមកហើយដែលអ្នកនាងបានចោលជីវិតសិល្បៈទៅរៀបការកសាងគ្រួសារយ៉ាងកក់ក្ដៅជាមួយនឹងស្វាមីអនិកជននៅសហរដ្ឋអាមេរិកផ្នែកចំណងអាពាហ៍ពិពាហ៍របស់គេក៏ទទួលបានកូនប្រុសស្រីដ៏គួរឲ្យស្រឡាញ់ពីរនាក់ផងដែរដែលឡើយថ្មីថ្មីនេះអ្វីកាន់តែចាប់អារម្មណ៍ទៀតស្របពេលដែលអ្នកគ្រប់គ្រងលើបណ្ដាញសង្គមផ្ទុះការតាមដានទស្សនាភាពយន្តកូនប្រសាស្រីជាថ្មីគេបានឃើញអ្នកនាងនីម៉ូលីកាតួអង្គស្រីនៅក្នុងរឿងនេះបានចេញវីដេអូនិយាយអរគុណដល់អ្នកគ្រប់គ្រងដែលបានទស្សនាសាច់រឿងនេះម្ដងទៀតនិងបានបង្ហាញក្តីស្រឡាញ់និងរលឹកចំពោះរូបនាងផងដែរលើពីនេះនីម៉ូលីកាក៏បាននិយាយប្រាប់មហាជនថាសាច់រឿងមួយនេះសំបីតានាងមើលខ្លួនឯងសម្ដែងម្ដងទៀតក៏នៅតែយំតាមដែរបាទប្រិមិត្តឃើញថាសំបីតែតួសម្ដែងខ្លួនឯងមើលម្ដងទៀតបាទក៏មានអារម្មណ៍ស្រក់ទឹកភ្នែកដោយសារតែភាពកំសត់ជួចជាប់តស៊ូណាបាទពីស្ត្រីម្នាក់បាទតស៊ូរហូតដល់ជោគជ័យបាទក្រោមការមើលងាយពីគ្រួសារបាទខាងម្ដាយក្មេកអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះគបជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official New ទៅហើយបាទចំណែកនៅអត្ថបទដកស្រង់បាទខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបាត់ទី1ថតរូបស្រីនៅអាមេរិករវល់តែថតរូបដល់ថយក្រោយមិនប្រយ័ត្នប៉ះស្លាប់ជនហោះកំពុងតែវិលបណ្ដាលឲ្យស្លាប់យ៉ាងអកុសលចាំបច្ចាំងទៅវិញហេតុអីបានជាស្ត្រីជាជាងថតរូបខាងលើបែរជាធ្វើប្រហែសបាទកន្លែងថតរូបចុះឡើងចុះឡើងអត់បានមើលខាងក្រោយប៉ះស្លាប់យន្តហោះកំពុងតែវិលមានអីទីបាទដែលហេតុការណ៍មួយនេះកើតឡើងនៅឯអាមេរិកនោះទេបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2កងរាជវុធហត្ថនេះភំពេញបញ្ជូនខ្លួនជនសង្ស័យម្នាក់ទៅតុលាការករណីឆក់កពុកបាទឃើញថាបរិះម្នាក់ត្រូវបានសមត្ថកិច្ចបាទចាប់ឃាត់ខ្លួនបញ្ជូនទៅតុលាការហើយមានដៃមានជើងបាទរូបរាងស្អាតបាទបែរជាមិនទៅរកការងារអីធ្វើឲ្យស្របច្បាប់ត្រឹមត្រូវបែរជាដើរលួចដើរឆក់បែបនេះឆក់គេបានក្រន់គេតន់ក្រែឥឡូវគុកបានសម្រេចបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅស្ត្រីជាជាងថតរូបនៅអាមេរិករវល់តែថតរូបដើរថយក្រោយមិនប្រយ័ត្នប៉ះស្លាប់យន្តហោះកំពុងតែវិលបណ្ដាលឲ្យស្លាប់យ៉ាងអកុសលថ្មីៗនេះសារព័ត៌មានបរទេសបានចេញសេចក្តីរាយការណ៍អំពីឧបទ្ទហេតុដ៏គួរឲ្យរន្ធត់មួយ
នៅក្នុងរដ្ឋកាន់សាសសហរដ្ឋអាមេរិកដែលមាននារីម្នាក់បានបាត់បង់ជីវិតដោយសារតែការដើរបែរក្រោយថតរូបហើយទៅប៉ះជាមួយនឹងស្លាបជនហោះដែលកំពុងតែវិលតាមប្រភពព័ត៌មានឲ្យដឹងថាស្ត្រីរូបនេះមានឈ្មោះថាអាម៉ាន់ដាហ្គាឡាហ្គើវ័យ37ឆ្នាំក្នុងថ្ងៃកើតហេតុនាងបានចុះទៅកន្លែងលោតឆាត់យោងមួយកន្លែងនៅក្នុងរដ្ឋកាន់សាក្នុងនាមជាអ្នកថតរូបលុះដល់ពេលយន្តហោះរបស់អ្នកលោតឆាត់យោងចុះចតមកនាងក៏បានដើរទៅជិតស្លាបខាងមុខរបស់យន្តហោះហើយក៏បែរក្រោយដើម្បីថតរូបតែនាងក៏ឈានជើងដើរថយក្រោយមួយជំហានហើយក៏បានជ្រុលចូលទៅក្នុងស្លាបរបស់យន្តហោះនោះតែម្ដងយ៉ាងណាមិញសារព័ត៌មានបានដឹងថានាងបានរងរបួសធ្ងន់ធ្ងរណាស់ហើយក៏ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យតែអកុសលនាងក៏បានស្លាប់បាត់ទៅហើយត្បិតថាបែបនេះរដ្ឋបាលអាកាសចរក៏ត្រៀមនឹងសហការជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធទាំងឡាយដើម្បីធ្វើការស៊ើបអង្កេតទៅលើការស្លាប់របស់នាងបន្ថែមទៀតបេះប្រិមិត្តឃើញថាស្ត្រីជនជាតិអង់គ្លេសម្នាក់ជនជាតិអាមេរិកម្នាក់មានវ័យ37ឆ្នាំហើយជាអ្នកថតរូបណាបាទស្រាប់តែបែរទៅថយក្រោយបាទថតអត់បានមើលក៏ប៉ះជាប់នឹងយន្តហោះបាទកងលោតឆាត់យងបាទមានណាបាទរួមរបួសធ្ងន់រហូតដល់សង្គ្រោះអត់បានធ្វើឲ្យនាងបានបាត់បង់ជីវិតបាទនេះហើយជាសក្តីបាទ្វេប្រហែសអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតកងរាជវុធហាត់ដេនីភំពេញបញ្ជូនជនសង្ស័យម្នាក់ទៅតុលាការករណីឆក់កាបូបភ្នំពេញកាលពីវេលាម៉ោង 12:00 នាទីនៅថ្ងៃទី26ខែតុលាឆ្នាំ2024មានករណីលួចដោយហិង្សាមានស្ថានទម្ងន់ទោសឆក់កាបូបបង្កឡើងដោយជនសង្ស័យម្នាក់បានជិះម៉ូតូមួយគ្រឿងម៉ាក់ស៊ូស៊ូគីលីតពណ៌សធ្វើសកម្មភាពឆក់កាបូបពីជនរងគ្រោះបានសម្រេចនៅចំណុចផ្លូវ138ក្បែររបងពេទ្យលោកសំសង្កាត់ទឹកល្អទី2ខណ្ឌទួលគោករាជធានីភ្នំពេញដែលភ្ជាប់ជាមួយនឹងសម្ភារៈមួយចំនួនរួមមានទូរស័ព្ទដៃមួយគ្រឿងម៉ាក iPhone 15 Pro Max ក្នុងកាបូបនោះផងដែរភ្លាមៗនោះជនរងគ្រោះបានផ្ដល់ព័ត៌មានមកកម្លាំងមូលដ្ឋានកងរាជវុធហាត់ខណ្ឌទួលគោកដើម្បីចោះធ្វើការស្រាវជ្រាវរហូតដល់ម៉ោងប្រមាណ 14:40 នាទីសមត្ថកិច្ចកងរាជវុធហាត់ឈានដល់ការឃាត់ខ្លួនជនសង្ស័យឈ្មោះសុកហេងភេទប្រុសអាយុ29ឆ្នាំនាំមកកាន់មូលដ្ឋានកងរាជវុធហាត់ដើម្បីស្ដាប់ចម្លើយអំពីរឿងហេតុតាមនីតិវិធីក្រុមវិធានការជំនាញជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពឆក់កាបូបរបស់ជនរងគ្រោះពិតប្រាកដមែនជនសង្ស័យបានបញ្ជាក់ថាកន្លែងដែលខ្លួនធ្លាប់ធ្វើសកម្មភាពឆក់ខ្សែកនៅចំណុចផ្លូវវែងស្រេងប៉ុន្តែត្រូវបានសមត្ថកិច្ចធ្វើការចាប់ឃាត់ខ្លួនរួចបញ្ជូនទៅមណ្ឌលកែប្រែមួយប្រៃសររួចម្ដងទៅហើយបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបានកម្លាំងជំនាញប្រឆាំងបទល្មើសប្រមទ័ននៃកងរាជវុធហាត់ទឹកនីភ្នំពេញក៏សាងទំនំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តឃើញថាបរិភពម្នាក់មានវ័យ29ឆ្នាំបែរជាដើរលួចឆក់គេឃើញថាធ្លាប់ជាប់ពន្ធនាគារម្ដងរត់ទៅហើយបែរជាអត់រៀងចាលបាទឥឡូវនេះជាប់ម្ដងទៀតអគុណប្រិមិត្តជើងបញ្ចប់នៅអត្ថបទទាំងពីរនេះជួបប្រិមិត្តអ្នកស្ដាប់